ឥឡូវនេះខ្ញុំសូមដាក់ប្រម៉ូសិនជូនបងហើយចាសម្រាប់ឈុតតូចគឺមានលេមុខស្អាត1វីតាមីនជុំ2កំប៉ុងជាមួយនឹងហ្វូមកាកាឡា1ប្រើអស់មួយឈុតនេះគឺបាក់ជន់ស្ដាងកសិកហមអីរុយបាន 30% តែអត់រលោងទេណាមុខបងសោបាក់ស្នាមបាក់ជន់ចា39ដុល្លារតែប៉ុណ្ណោះបងចាឈុតនេះតែ39ទេណា39បកកែបងខ្ញុំតានេះអស់មួយឈុតហ្នឹងគឺមុខបងបាក់ជន់កសិកហមអីរុយ 30% ស្បែកបងស្បែកខ្លួនបងផ្លែជាងមុនប៉ុន្តែអត់មានរលោងកញ្ចក់ទេបងវាច្រើនបងក៏ចង់បានសាច់មុខរលោងកញ្ចក់ដូចខ្ញុំចាបងចង់បានឈុតមុខរលោងកញ្ចក់បងយកឈុតធំខ្ញុំរៀបជាឈុតជូនបងណាស់ណាបងណាហើយបងមើលតម្លៃមកលេ2ហ្វូម2ទឹកចិញ្ចឹមមុខឲ្យរលោងចាឲ្យរលោងកញ្ចក់ណាម្ដងទឹកចិញ្ចឹមមុខឲ្យរលោងកញ្ចក់ហើយនឹងសាលីខ្ញុំហ្វ្រី2ចាវីតាមីនជន់ចាវីតាមីនជន់5កំប៉ុងវីតាមីនជន់ខ្ញុំលើកឲ្យមកកំប៉ុងទៀតស្បាត់សរុំមីនដូខ្ញុំដាក់ជូន2ទៀតបងមើលណាមួយឈុតនេះមួយឈុតនេះខ្ញុំតារាជូនបងប្រើអស់តែមួយឈុតនេះជន់សរសៃក្រហមអាចរួយបងបាក់បានពី50ទៅ 90% ហើយមុខបងរលោងដូចកញ្ចក់ជាងបងតម្លៃតែ89ដុល្លារទេបងបងប្រម៉ូសិនពីមុនមុនបងមើលអានេះ2នេះ29អានេះម្ដង29មួយសែននេះបើបងទិញជាឈុតចេះបងទិញឈុតចេះអានេះ65ណា65បើបងអេខែឲ្យមុខរលោងទៀតគឺត្រូវអស់123ត្រូវអស់123ណាប៉ុន្តែឈុតនេះខ្ញុំលក់ជូនបងតែ89ដុល្លារតែប៉ុណ្ណោះសម្រាប់មើលចាស់ចង់ចំណេញចង់បានទឹកចិញ្ចឹម2ដបបានដាក់ទឹកចិញ្ចឹម2ដបខ្ញុំទៅក្រោយទេបងអស់កន្លែងដែរសាលី2ទៀតបងសំឡាញ់ឈុតនេះខ្ញុំលក់តែ99ដុល្លារឯងបងឈុតនេះតែ99បងណាចាបើយកឈុតធំនេះអានឹងធំបំផុតឯងបងចំណេញអស់ប៉ុណ្ណឹងឯងបងបើយកឈុតធំនេះ99ដុល្លារខ្ញុំតានីបងលេផងលៀបផងមានសរោមផងមានគ្រីមផងមានទឹកចិញ្ចឹមផងមានហ្វូមផងជួមតសៃក្រហមស្ដាយរួយបងខ្ញុំទ្រាបបាត់មួយឈុតនេះគឺបាត់ពី50ទៅ 90% ខ្ញុំទ្រាបបងហើយមុខបងរលោងដូចកញ្ចក់ចឹងម៉ាសែននេះគឺ99ដុល្លារតែប៉ុណ្ណោះបើបងដកនេះមកដកចាញ់បងយកប៉ុណ្្នេះអានេះ89រៀលបងអានេះ89រៀល